left. الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم الحمد لله الذي له ما في السماوات وما في الأرض وله الحمد في الآخرة وهو الحكيم الخبير يعلم ما يلج في الأرض وما يخرج منها وما ينزل من السماء وما يعرج فيها وهو الرحيم الغفور سنخيني ينقطع كم تي تفسير قرآن سنخيب يكتب دام سورة مي ដល់ថត់នៅលេខរៀងទី34នៃគម្ពីរអល់កុរអានគឺសូរ៉ាមួយដែលមានឈ្មោះថាសបៈនៅក្នុងសូរ៉ានេះគឺមាន54អាយ៉តអល់ឡោះសូឡាបានចាប់ដើមសូរ៉ាសបៈនេះដោយបន្ទូលរបស់ទ្រង់ថាអលហាំឌូលីឡាហ៊ីលឡាហ៊ីលាហ៊ូម៉ាហ្វីសសមាវ៉ាតវ៉ាម៉ាហ្វីលអរ្ដوله الحمد في الآخرة وهو الحكيم الخبير من إتها رالكا سساة تنلاي كي سمراب الله سبحانه وتعالى دال كم سر بطرون كي أوي وي دال مين للي ميجي تران تيوان نن أوي وي دال مين للي پاندي وله الحمد في الآخرة هاي سمراب ترون داي كي كا سساة نوي ថ្ងៃអាខិរ៉ាត់វ៉ាហ៊ូវលហាគីមុលខាប៊ីរអល់ឡោះស៊ុបហានូតាឡាគឺជាអ្នកដែលដឹងបំផុតមានគតិបណ្ឌិតបំផុតហើយនឹងដឹងបំផុតចឹងនៅក្នុងអាយ៉ានេះអល់ឡោះសាឡាចាប់ដើមដោយការសរសើរទៅជាមួយអល់ឡោះស៊ុបហានូតាឡានៅក្នុងទម្រង់នេះហើយដូចជាអល់ឡោះស៊ុបហានូតាឡាប្រើយើងទាំងអស់គ្នាឲ្យកោតសរសើរទៅចំពោះអល់ឡោះស៊ុបហានូតាឡាហើយអំណរគុណចំពោះអល់ឡោះស៊ុបហានូតាឡាចំពោះអ្នកម៉ាត់ផ្សេងផ្សេងដែលយើងទទួលបានពីអល់ឡោះស៊ុបហានូតាឡានៅក្នុងចំណោមគោលអំណរសំខាន់នៃសូរ៉ានេះគឺអល់ឡោះស៊ុបហានូតាឡាចង់រំលឹកពីអ្នកម៉ាត់ផ្សេងផ្សេងរបស់អល់ឡោះស៊ុបហានូតាឡាចំពោះយើងហើយនឹងការតបស្នងចំពោះអ្នកដែលគាត់រមលគុណចំពោះអ្នកអាម៉ាត់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាចេះឃើញថាចំពោះមនុស្សប្រសិនបើយើងឃើញគាត់អាចធ្វើរបស់នេះរបស់នោះបានយើងកោតសរសើរគាត់មនុស្សអាចផលិតទូរស័ព្ទបានអាចធ្វើរថយន្តអាចផលិតរថយន្តបានអាចធ្វើនៅប្រការផ្សេងៗដែលមានភាពអស្ចារ្យអាចផលិតនៅយន្តហោះដែលហោះហើរបានយើងនាំគ្នាកោតសរសើរប៉ុន្តែបើសិនមកយើងពិនិត្យមើលលើអ្វីដែលមនុស្សផលិតហើយនឹងអ្វីដែលអល់ឡោះសូឡាបង្កើតគឺខុសគ្នាដោយមេឃនិងដីយើងឃើញថាមនុស្សអាចផលិតយន្តហោះបានយើងនាំគ្នាកោតសរសើរគាត់ថាគាត់ពូកែគាត់អស្ចារ្យប៉ុន្តែមក្លងដល់អល់ឡោះសូឡាបង្កើតនៅជុំវិញយើងយើងអត់បានចាប់អារម្មណ៍ដូចជាសត្វពីពេញមេឃដែលហើរសត្វគ្រប់ប្រភេទដែលអល់ឡោះសូឡាបង្កើតវាអាចហោះហើរបានយ៉ាងល្អប្រសើរជាងយន្តហោះទៀតប៉ុន្តែសួរថាតើនរណាខ្លះដែលពិចារណាទៅលើសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាយន្តហោះពេលចោះចតត្រូវការទីតាំងជាក់លាក់ត្រូវការពលានដែលមានទីតាំងជាក់លាក់បានវាអាចឈប់បានប៉ុន្តែសត្វអល់ឡោះស៊ុបហានាហ៊ូវតាឡាអាចហោះហើរពីទីតាំងដែលវាស្ថិតនៅ
អាចចោះចោតនៅកន្លែងណាក៏បានហើយມັນចាំបាច់ប្រើសាំងវាឃើញថាយន្តហោះយើងប្រើសាំងប្រើប្រេងដើម្បីអាចហោះហើរបានហើយទន្ទឹមនឹងនោះទម្រាំមនុស្សអាចផលិតបានសូម្បីថាបានមកគ្រឿងតាប្រើពេលប្រមាណហើយឥឡូវសូមលើយើងពិនិត្យមើលថាសូម្បីតែសត្វរុយសត្វមូសដ៏តូចអាចហោះហើរបានដែរចឹងគិតមើលថាបើសិនមនុស្សអាចធ្វើ វត្ថុដ៏តូចអញ្ចឹងឲ្យហោះហើរបានដូចជាមូសដូចជាសត្វល្អិតតូចៗដែលហោះហើរចេះថាមនុស្សអណាតមានសមត្ថភាពអញ្ចឹងហើយឃើញថាមកខ្លួនអល់ឡោះសូឡាបកាតនេះនៅពេញផែនដីយើងហ្នឹងហើយអ្វីដែលមនុស្សបកាតជាទូទៅគឺយកលំនាំតាមមកខ្លួនដល់អល់ឡោះសូឡាបកាតនិយាយឃើញថាយើងនាំមានស្លាប់យកលំនាំតាមណាសត្វដែលអាចហោះហើរបានដែលមានស្លាប់យកគំរូតាមអ្វីដែលអល់ឡោះសូឡាបកាតមក នេះជាធម្មតាដោយសារចំណេះដឹងរបស់មនុស្សគឺតិចតួចអ្វីដែលអល់ឡោះសូឡាផ្ដល់ឲ្យយើងគឺយើងមានតែស្រាវជ្រាវពីចំណេះដឹងតិចតួចដែលអល់ឡោះសូឡាផ្ដល់ឲ្យហ្នឹងហើយចុះទម្រាំអល់ឡោះសូឡាដែលមានសមត្ថភាពដ៏ធំធេងតើយើងមានដាល់ពិចារណាឬអត់ថាអ្នកដែលអាចឲ្យមនុស្សមានខួរក្បាលឈ្លាសវៃដែលអាចផលិតយន្តហោះហោះហើរបានដែលអាចផលិតរបស់ប្រើប្រាស់ទំនើបបាន តើអ្នកដែលប្រកាសខួរក្បាលរបស់គាត់ឲ្យជ្រះវិញអញ្ចឹងតើគាត់មិនជ្រះវិញទេរៀងមិនតើការជ្រះវិញរបស់គាត់កម្រិតណាអញ្ចឹងនៅក្នុងអាយ៉ាអល់ឡោះសូឡាប្រាប់ថារាល់ការសរសើរទាំងឡាយគឺសម្រាប់អល់ឡោះសុបហានាហូវ៉ាតាអាឡាការសរសើរពិតប្រាកដគឺសម្រាប់អល់ឡោះសុបហានាហូវ៉ាតាអាឡាអល់ឡោះសូឡាបានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ានេះដដែលតទៀតថា លហូមាហ្វិសសមាវាតិវាមាហ្វិលអរមានន័យថាសម្រាប់អល់ឡោះសូឡាគឺអ្វីៗទាំងអស់ដែលនៅលើមេជាច្រើនជាន់ហើយនឹងផែនដីគឺកម្មសិទ្ធិអល់ឡោះសុបហានាហូវ៉ាតាអាឡាសូថាតើនរណាដែលមានកម្មសិទ្ធិធំធេងអញ្ចឹងមនុស្សបើសិនមកយើងពិនិត្យមើលថាគាត់មានទ្រព្យស្រុកស្ដោមនៅក្នុងទុនយាតើគាត់មានកម្មសិទ្ធិប៉ុណ្ណា 100,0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 00,
បើយើងប្រៀបធៀបនឹងនិមត្តអល់ឡោះសុលាដែលរក្សាទឹកសម្រាប់ថ្ងៃអាខិរ៉ាត់នប៊ីបានរំលឹកនៅក្នុងហាឌីសថានិមត្តដែលយើងទទួលបាននៅក្នុងទុនយ៉ានេះគឺប្រៀបធៀបដូចជាពេលដែលយើងយកមជ្ឈុលយកគូនមជ្ឈុលជាលក់ទៅក្នុងសមុទ្រហើយយើងដកមកវិញតើទឹកប្រមាណដែលជាប់នឹងមជ្ឈុលនោះអញ្ចឹងប្រៀបធៀបអ្វីដែលអល់ឡោះសុលាដល់ឲ្យនៅក្នុងទុនយ៉ានេះគឺដូចជាដំណក់ទឹកដែលនៅជាប់មជ្ឈុលនោះហើយអ្វីដែលអល់ឡោះសុលាមានគឺដូចជាសមុទ្រអញ្ចឹងគឺថាតិចតួចបំផុតអញ្ចឹងបាននៅក្នុងទុនយ៉ានេះសម្រាប់អល់ឡោះសុលាគឺគ្មានតម្លៃទេទ្រព្យសម្បត្តិនៅក្នុងទុនយ៉ានេះគឺគ្មានតម្លៃទេជាមួយអល់ឡោះសុផាណូវតាឡាចាំមិនគេហាមយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុលាអំពីការលោភលន់យើងស្វែងរកឌុនយ៉ាឲ្យល្មមគ្រប់គ្រាន់ក្នុងការធ្វើដំណើរទៅរកអាខិរ៉ាត់ទៅរកអល់ឡោះសុផាណូវតាឡាគុំស្វែងរកប្រការឌុនយ៉ាដើម្បីឲ្យយើងអមតៈនៅក្នុងឌុនយ៉ាព្រោះយើងមិនអាចអមតៈនៅក្នុងឌុនយ៉ាបាននោះទេចេះសួរថាតើអល់ឡោះសុលាដែលជាអ្នកដែលមានកម្មសិទ្ធិធំធេងអញ្ចឹងមិនស័ក្តិសមនឹងយើងត្រូវការសរសើរទេឬយ៉ាងម៉េចចឹងអល់ឡោះសុលាគឺជាអ្នកដែលមានសមត្ថភាពគួរគួរបំផុតគឺជាអ្នកដែលមានបំផុតវាលហុលហាំឌូហ្វីលអាខិរ៉ាអល់ឡោះសុលាជាអ្នកដែលត្រូវគេការសរសើរតាំងពីដំបូងរហូតដល់ចុងបញ្ចប់មានន័យថាជាអ្នកដែលត្រូវគេការសរសើរដែលពេញលេញបំផុតទាំងនៅក្នុងឌុនយ៉ាទាំងនៅថ្ងៃអាខិរ៉ាតតាំងពីចំណុចចាប់ដើមរហូតដល់ចំណុចបញ្ចប់ចឹងដូចខ្ញុំបានលើកមិញថាតើមនុស្សអ្វីដែលគាត់មានប្រសិនមកគាត់គិតថាប្រកែ
គាត់ត្រូវគិតថាអ្នកដែលបកើតគាត់គឺបកាយជាងនោះមានន័យថាគាត់ត្រូវគិតចំពោះសមត្ថភាពរបស់អ្នកដែលបកើតគាត់ហើយជាពិសេសគឺអ្នកដែលអាចបញ្ជាឲ្យគាត់ស្លាប់ឬរស់បានចឹងសួរថាតើគាត់ត្រូវគិតយ៉ាងម៉េចចំពោះអ្នកដែលមានសមត្ថភាពធំធេងចឹងជីវិតរបស់គាត់សម្បីតែជីវិតរបស់គាត់ក៏ថានៅក្នុងដៃអល់ឡោះស៊ុបហានាហូវតាអាចដោះហូតយកជីវិតគាត់នៅក្នុងវិទ្យាទីណាមួយក៏បានដែរជើងអល់ឡោះស៊ុបឡាគឺគ្មានប្រការណាមួយដែលត្រង់អសមត្ថភាពនោះទេអល់ឡោះប្រាប់ថាវ៉ាហ៊ុលហាគីមអល់ឡោះស៊ុបឡាគឺជាអ្នកដែលមានគតិបណ្ឌិតបំផុតអល់ឡោះស៊ុបឡាបកើតអ្វីៗទាំងអស់នេះដែលយើងឃើញនៅក្នុងនោះយ៉ាហើយបកើតដែលយើងមិនឃើញដែលយើងមិនដឹងដែលយើងមិនស្គាល់គឺសុទ្ធតែមានហេតុផលច្បាស់លាស់ក្រំតែយើងមិនដឹងពីហេតុផលរបស់វាប៉ុណ្ណោះប្រការខ្លះយើងអាចដឹងពីហេតុផលរបស់វាប្រការខ្លះគឺយើងមិនដឹងពីហេតុផលរបស់វានោះទេអញ្ចឹងអល់ឡោះសូឡាបកើតមកគឺសុទ្ធតែមានហេតុផលច្បាស់លាស់ទាំងប្រការល្អទាំងប្រការអាក្រក់ដែលយើងមើលឃើញនៅក្នុងទុនយ៉ានេះអល់ឡោះសូឡាបកើតមកគឺមានអីកមាត់មានថាមានគោលបំណងមានហេតុផលច្បាស់លាស់ហើយអល់ឡោះសូឡាដឹងបំផុតអំពីការបកើតវាអល់ឡោះសូឡាដឹងបំផុតអំពីអ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើអញ្ចឹងអ្នកខ្លះអ្នកដែលមានអ៊ីម៉ានខ្សោយខ្លះអ្នកដែលមានគោលជំហររបស់គាត់តើតើនៅបញ្ហាតោហេតុខ្សោយពេលខ្លះគាត់គិតថាហើយបានជាអល់ឡោះសូឡាបកើតអបការអាក្រក់នឹងមកដូចជាអ៊ីប្លេសឧទាហរណ៍អរិបានទីអល់ឡោះសូឡាបកើតមកហើយអល់ឡោះសូឡាប្រើយើងឲ្យធ្វើល្អប៉ុន្តែបកើតអបការអក្រក់នឹងឲ្យអស់ទាញយើងចេញពីផ្លូវល្អនោះនិយាយថាអល់ឡោះសូឡាបកើតនោះគឺមានហេតុផលយ៉ាងហោចណាស់យ៉ាងអ្វីដែលយើងដឹងគឺដើម្បីបែងចែករវាងអ្នកដែលមានអ៊ីម៉ានពិតប្រកបនឹងអល់ឡោះសូឡាគឺហើយនឹងអ្នកដែលមានអ្នកដែលគ្មានអ៊ីម៉ានជាមួយអល់ឡោះសូឡាអ្នកដែលមានអ៊ីម៉ានគាត់នៅតែថិតនៅលើផ្លូវដែលអល់ឡោះសូឡាប្រកបប្រើទោះជាមានឧបសគ្គរារាំងយ៉ាងណាក៏ដោយអ៊ីប្លេសនៅខំអស់ទាញប៉ុន្តែគាត់នៅខំក្រាញនាលនៅលើផ្លូវត្រូវនោះចំណែកអ្នកដែលគ្មានអ៊ីម៉ានគឺរបូតទៅតាមការអស់ទាញរបស់អ៊ីប្លេសអញ្ចឹងនៅក្នុងចំណោមហិកម័តអល់ឡោះសូឡាប្រកាសគឺដើម្បីសាកល្បងអ៊ីម៉ានរបស់មនុស្សនៅណាដែលថិតនៅលើផ្លូវត្រូវរបស់អល់ឡោះសុផានៅតាឡាហើយនៅណាដែលតាមសេតានតាមអ៊ីប្លេសដែលអស់ទាញទៅរកប្រការអាក្រក់នឹងហើយអល់ឡោះសូឡាចង់ឲ្យយើងល្អចង់ឲ្យយើងទទួលបានប្រការល្អជាងយើងខ្លួនឯងអញ្ចឹងយើងត្រូវទុកចិត្តលើអល់ឡោះសូឡាជាងការទុកចិត្តលើខ្លួនឯងអ្វីដែលអល់ឡោះសូឡាជ្រើសរើសឲ្យយើងគឺជាប្រការល្អអល់ឡោះសូឡាបង្កើតយើងមកឋិតនៅក្នុងរូបរាងនឹងថាត់នៅក្នុងឋានៈនឹងថាត់នៅក្នុងតួនាទីនឹងគឺអល់ឡោះសូឡាមានហេតុផលចង់ឲ្យយើងល្អនៅក្នុងអ្វីដែលយើងអល់ឡោះសូឡាបង្កើតយើងមកនោះប៉ុន្តែពេលខ្លះមនុស្សពេលដែលជួបប្រទះនូវបញ្ហាគាត់អាចគិតអវិជ្ជមានចំពោះអល់ឡោះសូឡាជាមួយអ្នកដែលគាត់គ្មានអ៊ីម៉ានពិតប្រកបគាត់អាចគិតអវិជ្ជមានចំពោះអល់ឡោះសូឡាប៉ុន្តែជាមួយអ្នកដែលគាត់មានអ៊ីម៉ានពិតប្រកបគឺគាត់ប្រកលការទុកចិត្តរបស់គាត់ទៅលើអល់ឡោះសុផានូតាឡាហើយគាត់ជឿជាក់លើការជ្រើសរើសរបស់អល់ឡោះសុឡាសម្រាប់គាត់ជាងការជ្រើសរើសរបស់គាត់ខ្លួនឯងពេលខ្លះមនុស្សគាត់អាចជ្រើសរើសប្រការមួយដែលគាត់គិតថាល្អប៉ុន្តែប្រការនោះអាចផ្ដល់ផលអាក្រក់ដល់គាត់វិញប៉ុន្តែគាត់អត់ដឹងទេនៅខាងក្រៅនៅជីវមុខគាត់អាចមើលឃើញថាល្អគាត់ជ្រើសរើសប៉ុន្តែលទ្ធផលជាងក្រៅប្រការនោះអាចផ្ដល់អាក្រក់ផលអាក្រក់ជាមួយគាត់ប៉ុន្តែអ្វីដែលអល់ឡោះសូឡាជ្រើសរើសសម្រាប់គាត់គឺសុទ្ធតែចង់ផ្ដល់ផលល្អដល់គាត់ប៉ុន្តែគ្រាន់តែគាត់មិនដឹងពេលខ្លះគាត់អាចមានការជិះចាប់ព្រោះថាពេលខ្លះអ្នកខ្លះដល់គាត់ជួបប្រទះនៅជំងឺជួបប្រទះនឹងភាពប្រខ្សត់ជួបប្រទះនឹងឧបសគ្គនៅក្នុងការរស់នៅគាត់អាចមានការលំបាកប៉ុន្តែសួរថាហេតុផលអីដែលនៅពីក្រោយនឹងដល់គាត់មិនដឹងជួនកាលអល់ឡោះសូឡាចង់ឲ្យគាត់លំបាកបន្តិចប៉ុន្តែឲ្យគាត់មានភាពងាយស្រួលវិញនៅពេលក្រោយគឺនៅក្នុងការសួររបស់អល់ឡោះសុបានូតាឡាជួនកាលអល់ឡោះសូឡាចង់ឲ្យគាត់លំបាកបន្តិចនៅក្នុងទុនយាដើម្បីបញ្ជៀសគាត់ពីការលំបាកនៅក្នុងនរកាអល់ឡោះសូឡាដែលមានលក្ខណៈខ្លាំងជាងនឹងអញ្ចឹងត្រូវចងចាំឲ្យបានច្បាស់ថាអ្វីដែលអល់ឡោះសូឡាជ្រើសរើស
គឺសុទ្ធតែជាប្រការល្អត្រូវទុកចិត្តលើអល្លាហ៍ស៊ុបហានាហូវតាឡាជាងការទុកចិត្តលើខ្លួនឯងជាងការទុកចិត្តលើខ្លួនឯងព្រោះថាពេលខ្លះសួរថាតើការគិតរបស់យើងភាពឈ្លាសវៃរបស់យើងយើងអាចគិតបានកម្រិតណាយើងមិនដឹងពីប្រការកំបាំងទេយើងដឹងចំពោះអ្វីដែលយើងមើលឃើញនៅចំពោះមុខយើងអ្វីដែលយើងមើលឃើញអ្វីដែលយើងដឹងពីហេតុផលរបស់វាច្បាស់លាស់យើងអាចដឹងពីភាពល្អអាក្រក់របស់វាប៉ុន្តែប្រការខ្លះដែលរូបភាពខាងក្រៅនៅចំពោះមុខយើងល្អប៉ុន្តែនៅពីក្រោយនឹងអត់ល្អឧទាហរណ៍មានបរោះខ្លះតកតនៅពេលតកតឆ្លាញ់ស្ត្រីម្នាក់គាត់ចង់ស្ដីដណ្ដឹងស្ត្រីហ្នឹងហើយគេអត់ឲ្យឧទាហរណ៍អ្នកខ្លះគាត់អាចគិតអវិជ្ជមានគាត់អាចគិតថាវាជារឿងមិនល្អសម្រាប់គាត់ប៉ុន្តែគាត់មិនដឹងថាតើការដែលអល់ឡោះសូឡាមិនសម្រួលឲ្យគាត់คล้ายទៅជាប្តីរបស់ស្ត្រីនឹងតើមានហេតុផលល្អអីខ្លះនៅពីក្រោយនោះជួនកាលអាចថាគាត់មិនអាចចោះសម្រងគ្នាក្នុងការរស់នៅជួនកាលអាចស្ត្រីនឹងជាសាបាប់នាំគាត់ទៅរកផ្លូវអាក្រក់អាចនាំឲ្យគាត់ត្រូវអាសាបអល់ឡោះសូឡាជួនកាលអាចកូនចៅគាត់ជាសាបាប់នាំឲ្យគាត់ទៅរកប្រការមិនល្អជាងអល់ឡោះសូឡាដោយសារហេតុផលទាំងអស់ហ្នឹងគឺការអល់ឡោះសូឡាមិនសម្រួលឲ្យគាត់ទេហើយជួនកាលទៀតអាចមានហេតុផលផ្សេងក្រៅពីហ្នឹងអល់ឡោះសូឡាចង់តបស្នងផលបុណ្យដល់គាត់ធំធេងចង់ឲ្យគាត់មានការអត់ធ្មត់នៅពេលដែលជួបប្រទះនឹងឧបសគ្គចេះឃើញថាបញ្ហាទាំងអស់ដែលយើងជួបប្រទះទោះជាពេលខ្លះយើងមានការលំបាកត្រូវតែគិតវិជ្ជមានចំពោះអល់ឡោះសុផានូតាឡាត្រូវជឿជាក់ជានិច្ចថាអល់ឡោះសុផានូតាឡាស្រឡាញ់យើងជាងយើងខ្លួនឯងអល់ឡោះសុផានូតាឡាស្រឡាញ់យើងជាងឪពុកម្ដាយបកើតរបស់យើងអល់ឡោះសុផាមិនចង់ឲ្យយើងអាក្រក់ទេប៉ុន្តែពេលខ្លះមនុស្សទេដែលគាត់តក់ក្ហល់លើប្រការមួយចំនួននៅក្នុងដុនយ៉ាដែលធ្វើឲ្យគាត់មើលឃើញការជ្រើសរើសរបស់អល់ឡោះសុឡាចំពោះគាត់ថាជាប្រការមិនល្អឧទាហរណ៍ដែលខ្លះដល់អល់ឡោះសុឡាសាឡាបើគាត់មានជំងឺដេករ៉ាំរ៉ៃដេកលើក្រែ5ឆ្នាំ10ឆ្នាំឬរហូតដល់គាត់ស្លាប់យើងឃើញថាគាត់មានការលំបាកគាត់មានការលំបាកប៉ុន្តែជួនកាលជំងឺរបស់គាត់10ឆ្នាំ20ឆ្នាំនេះជាសាបាប់ជំរុះបាបកម្មគាត់ចោលទាំងអស់នៅពេលដែលគាត់ស្លាប់អល់ឡោះសុឡាចាប់ដើមតបស្នងល្អដល់គាត់វាជាជាងដែលឲ្យគាត់នៅដើរទៅណាមកណាបានហើយគាត់ធ្វើទុសាជួនកាលអល់ឡោះសុឡាដឹងថាបុគ្គលនឹងគាត់អាចសាងបាបកម្មផ្សេងផ្សេងអញ្ចឹងដើម្បីហាមឃាត់គាត់អំពីទង្វើបាបកម្មដើម្បីតបស្នងល្អដល់គាត់ឲ្យគាត់មានការលំបាកបន្តិចនៅក្នុងទុនាប៉ុន្តែបន្តិចទៀតគាត់នៅបានល្អប្រសើរប៉ុន្តែគាត់នៅពេលដែលរងផលលំបាកជួបប្រទះនឹងការលំបាកគាត់អាចគិតអវិជ្ជមានអញ្ចឹងយើងឃើញថាកដោដល់អល់ឡោះសូឡាកំណត់ទាំងអស់គឺសុទ្ធតែល្អប៉ុន្តែចំពោះមនុស្សទេដែលគាត់មើលឃើញពេលខ្លះវាអាចមើលទៅមិនល្អសម្រាប់គាត់ព្រោះគាត់មានការលំបាកប៉ុន្តែហេតុផលនៅពីក្រោយនោះគឺអល់ឡោះសូឡាចង់ឲ្យគាត់ល្អប៉ុន្តែគាត់ខ្លួនឯងចង់ល្អឬមិនល្អគឺជាជំរើសរបស់គាត់ប៉ុន្តែអ្វីដែលអល់ឡោះសូឡាគាត់ត្រាឲ្យគឺសុទ្ធតែដើម្បីផលល្អសម្រាប់គាត់ដើម្បីផលល្អសម្រាប់គាត់តែយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបានតាឡាគឺចាំបាច់ត្រូវតែមានការទុកចិត្តទៅលើអល់ឡោះសុផាណាហូតាឡាអល់ឡោះមិនធ្វើដល់លំលើយើងទេអល់ឡោះមិនអំពៀនលើយើងទេសម្បីតាប៉ិនសរសៃសអល់ឡោះសូឡាមិនអំពៀនលើបុគ្គលណាម្នាក់នោះទេប៉ុន្តែមនុស្សទេដែលអំពៀនលើខ្លួនឯងមនុស្សទេដែលជាអ្នកដែលអំពៀនលើខ្លួនឯងអល់ឡោះសូឡាបានមានបន្ទូលទៀតថាយ៉ាឡាមូមាយ៉ាលីជូហ្វីលអរវម៉ាយ៉ាខ្រូជូមីនហាវម៉ាយ៉ាន់ស៊ីលូមីនអស្សម៉ាវម៉ាយ៉ារូជូហ្វីហាវ៉ាហ្វារ៉ាហ៊ីមុលហ្គហ្វូរអល់ឡោះសូឡាដឹងពីអ្វីដែលចូលទៅក្នុងដីដូចជារុក្ខជាតិឬរុក្ខជាតិដែលដោះចូលទៅក្នុងដីសត្វអត់ផ្សេងផ្សេងដូចជាចលែនឬក៏សត្វផ្សេងទៀតដែលចូលទៅក្នុងដីអល់ឡោះសូឡាដឹងទាំងអស់អ្វីដែលមាននៅក្នុងដីអល់ឡោះសូឡាដឹងទាំងអស់ទឹកដីនៅកន្លែងណាដែលមានទឹកនៅក្នុងបន្ទាប់ពីស្ទប់លើប្រមាណម៉ែត្រដែលមានទឹកហើយនៅក្នុងដីនោះមានស្អីខ្លះអល់ឡោះសូឡាដឹងច្បាស់បំផុតហើយអល់ឡោះសូឡាដឹងពីអ្វីដែលដោះចេញពីដីរុក្ខជាតិផ្សេងផ្សេងយើងឃើញថាតើមានរុក្ខជាតិប្រមាណ100មុខប្រមាណ1000មុខនៅលើផែនដីនៅក្នុងព្រៃតើមានរុក្ខជាតិអីខ្លះមានដើមឈើអីខ្លះមានវល្លិអីខ្លះអល់ឡោះសូឡាគឺដឹងទាំងអស់
hay rohot dal nei knong ayat phseing Allah subhanahu wa ta'ala bacha prab tha somai da srak che muay salak da chruh mao ke Allah subhanahu wa ta'ala dang su tha ta pe la mi khsal bok bao mo mdong mdong srak che man da chruh chran leuh lup pontae su tha na na ai rob ban Allah subhanahu wa ta'ala ke dang chbas Allah subhanahu wa ta'ala dang chbas pe da phlieng thleak mao ro damnok tak phlieng da thleak mao thleak nei kalai na knong mao na Allah subhanahu wa ta'ala kamnat ruoch chi srach Allah subhanahu dang teung os cheng ni banchak pi phiep thom thein nei chneh dang roba Allah subhanahu wa ta'ala phiep peing leing nei ka dang roba Allah subhanahu wa ta'ala wa ma yanzilu minas samaa Allah subhanahu dang pi awai da chao pi leu meich ma nei riski nei tak phlieng nei malaikat phsei phsei da chao pi leu meich ma Allah subhanahu dang teung os mien awai muoy ai lae bang pi Allah subhanahu ban thi wa ma ya'ruju fiha hai awai da laung te leu meich veng mien malaikat da laung te leu meich mien amal saleh da ke laung leuk laung te leu Allah subhanahu ta'ala dang teung os wa huwar rahimul ghafur Allah subhanahu prab tha Allah subhanahu ta'ala ke chi neak dal anat sralaing bomphot hai chi neak dal aphai teu bomphot ye khoeng tha bason ba yeung pneum meur neak knong Quran Allah subhanahu rumleuk chran ta taung neak sifat rahmah hai neak sifat maaf bompon ka atisrai pro tha yeung teung ok khnie bason ba kmien ka anat sralaing vi Allah subhanahu te ke yeung antarai yeung tu chi khom phoe amal yang na ko dai ko amal robas yeung man aach chi thno no surga Allah subhanahu wa ta'ala ban dai amal robas yeung man aach teing surga Allah subhanahu wa ta'ala ban te patai dai sa rahmat pi Allah subhanahu wa ta'ala tung vo da yeung thvo keu teich tuoch pontae Allah subhanahu wa ta'ala top snong a yeung chran awai da Allah subhanahu wa ta'ala top snong a yeung keu chran leuh lup Allah subhanahu wa ta'ala tiem tie pi yeung keu bantik bantuot bomphot ba yeung pinen meul tha knong mot thai mi yeung 24 mao Allah subhanahu wa ta'ala da katap bakeich samyang leuh yeung trem tae 5 pel riek pel yeung 24 mao peing suot tha 5 pel nung dal wajib hai krai pi nung sunnat neak thveu ban pahla neak man thveu kot ot dusa te kran da ot pahla chumnaik wajib trem tae 5 pel suot tha tae kot chumnaik pel man 5 pel nung yeung chran kalah mao da bai pratibat mien tha tha Allah subhanahu wa ta'ala tiem tie pi kot pana da chi katap bakeich teich tuoch bomphot hai amal sunnat keu tam phiep ngai sruol da bai kot tatul ban tha sua ku ku pi Allah subhanahu wa ta'ala amal fardu ni keu chi sabab nom a chou surga pontae thana ku ru tiep nei knong surga keu tam riek amal sunnat chang bokol da kot anuvat tram ta fardu chiop chuon tram trai peing leing kot da ban chou surga Allah subhanahu wa ta'ala chang fardu ni keu teich tuoch bomphot awai da Allah subhanahu wa ta'ala bokol prae yeung keu teich tuoch bomphot ba thiep nang ពេលវេលាដែលយើងមាន24ម៉ោងក្នុងមួយថ្ងៃមួយយប់សូមថាយើងចំណាយពេលប៉ុន្មានដើម្បីធ្វើអាម៉ាល់អ៊ីបារ៉ាតដែលជាហ្វារឌូនចំណាយអាម៉ាល់សុណាត់អាឡោះសុណាត់ដាក់ទោសយើងទេលើការបោះបង់ចោលវាប៉ុណ្ណឹងហើយមនុស្សនៅតែចូលនរកាអាឡោះសុណាត់ច្រើនប៉ុណ្ណឹងហើយមនុស្សនៅតែធ្វើប្រហែសលើកាតព្វកិច្ចដែលអាឡោះសុណាត់បានដាក់ប៉ុណ្ណឹងហើយមនុស្សនៅតែមើលឃើញកាតព្វកិច្ចដែលអាឡោះសុណាត់ដាក់មកលើគាត់ហាក់ដូចជាធំធេងបំផុតហើយដូចជាគាត់គ្មានពេលដើម្បីប្រតិបត្តិតាមពិតដោយសារតែភាពខ្សោយនៃអ៊ីម៉ានរបស់គាត់ទើបធ្វើឲ្យគាត់មើលឃើញកតាបកិច្ចដែលងាយស្រួលក្នុងការប្រតិបត្តិនេះទៅជាការលំបាកបំផុតសម្រាប់គាត់ទៅជាការលំបាកសម្រាប់គាត់ចំពោះអ្នកដែលមានអ៊ីម៉ានពីព្រោះអល់ឡោះសាឡាពិតប្រកបកតាបកិច្ចដែលអល់ឡោះសាឡាដាក់លើគាត់គឺងាយស្រួលបំផុតចំពោះគាត់ព្រោះអល់ឡោះសាឡាបានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានយ៉ាងច្បាស់ថាAllah mandha bentuk le bukul na mana ho pi samada pi bokke no ti la yukallifullahu nafsan illa wus'aha awai da Allah sura da ma ke ni srul samrab ye pontai vi thngon chbu na na thngon chbu na da khmien iman chbu Allah sura vi thngon chbu na munafiq da khmien iman pat prakat tai chbu Allah subhanahu wa ta'ala kata bekeh to chi sral chbu na da mien iman pontai chbu na da khmien iman chbu Allah sura vi ដូចជាបន្ទុកដល់ធនធានបំផុតទៅលើគាត់និយាយឃើញថាអ្នកខ្លះបើឲ្យគាត់ប្រតិបត្តិសាឡាតមួយពេលហើយប្រើការងារគាត់ផ្សេងនិយាយឃើញថាសាឡាតយើងអាចចំណាយពេល5នាទីឬ10នាទីដើម្បីប្រតិបត្តិ
hai prang ka kot ai thua ka ngai phsein tu bai kalah mau mo mau pi mau kot sok chet thua phsein na da khmien iman ke kot ot mo salat ti da sa ka tha bakai ni kot meul ke thmun mien sapiep thmun thmo opo srap kot chem na knong kro sa kala kong modai kala kot tai da tieng kon romlek kon ai pratibak salat patai kon nung ye mai kot hien som bai ta bichang nung opo modai kot ot thua ti hai ba prae kot ai thua ka ngai phsein prae chok chong pra te ro si chong pra te pu o chong pra te rech pon yang mich kot aich thoe ban totul batok kaich ka phsei phsei kot aich thoe ban patae ba pra oy pratibak salat nak kla keu chi rieng lombak bomphot samrab kot yeung chena da min iman yeung meul khoen tha hai ba chi ka ngie sruol soh kot at thoe bae chi pe kla kot chong te thoe ka ngie da lombak chieng nang rop sapdong hai kot sok ket thoe doy sa tae phiep khmien iman របស់គាត់ phiep khmien iman របស់គាត់អញ្ចឹងកតាបកិច្ចដែលអាឡោះសូឡាដាក់មកតិចតួចហើយកតាបកិច្ចដែលអាឡោះសូឡាដាក់លើយើងនេះគឺស្រាលបំផុតងាយស្រួលបំផុតប៉ុន្តែវាធ្ងន់ធ្ងរជាមួយអ្នកដែលពុតបត់មូណាហ្វិកហើយធ្ងន់ធ្ងរជាមួយអ្នកដែលគ្មានអ៊ីម៉ានជាមួយអាឡោះសូឡាណូតឡាហើយសិហ្វានមួយទៀតដែលអាឡោះសូឡាតែរំលឹកគឺការអភ័យទោសនិយាយតែរសារអាឡោះសូឡាដឹងថាយើងជាមនុស្សគឺខ្សោយយើងរស់នៅក្នុងទុនយាមានសេតានចាំអស់ទាញទៅរកបកអក្រក់មានសាហវៈណាហ្វស៊ូអស់ទាញទៅរកបកអក្រក់យើងមានទំលាប់មិនល្អមួយចំនួនអស់ទាញទៅរកបកអក្រក់យើងមានកត្តាជាច្រើនដែលអស់ទាញទៅរកបកអក្រក់អញ្ចឹងពេលខ្លះអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាដែលពេលដែលអ៊ីម៉ានគាត់ចុះខ្សោយគាត់អាចធ្លាក់ទៅក្នុងបកអក្រក់ហ្នឹងគឺការគាត់អាចធ្លាក់ក្នុងបកអក្រក់ហ្នឹងចឹងដើម្បីកុំឲ្យគាត់អស់សង្ឃឹមអាឡោះស្វាយនៅទីឡារំលឹកថាអាឡោះសូឡាគឺអណិតស្រឡាញ់យើងនៅតែអណិតស្រឡាញ់យើងអាឡោះសូឡានៅតែអភ័យទោសដល់យើងប្រសិនបើយើងវល់ត្រឡប់មករកផ្លូវត្រូវវិញអាឡោះសូឡានៅតែអភ័យទោសដល់យើងអាឡោះសូឡានៅទទួលយកទៅបាត់យើងជារៀងរហូតដរាបណាមិនតន់ដល់ពេលដែលថ្ងៃរះពីទីខាងលិចដរាបណាយើងមិនតន់ដល់ដង្ហើមចុងក្រោយនៃជីវិតរបស់យើងអំពីទុនយ៉ាងចឹងការទៅវត្តអាឡោះស៊ុបហានុតាឡានៅតែទទួលយកហើយក៏មកស្រាលអ្នកខ្លះគាត់គិតថាអឌុសានឹងគាត់ធ្វើខុសគាត់អត់តន់អាចឈប់បានទេអញ្ចឹងគាត់អត់តន់ទៅវត្តទេគាត់នៅបន្តធ្វើទៀតនេះគឺជាការឆែកបោកសេតានយើងនៅពេលដែលត្រាក់ខ្លួនទៅក្នុងបកអក្រក់រស់រាននៅក្នុងការទៅវត្តព្រោះយើងមិនដឹងទេថាតើយើងស្លាប់នៅពេលណាជួនកាលយើងស្លាប់បន្តពីអត្តវិអក្រក់នឹងបើយើងពៀពេលទៅវត្តស្រាប់តែជួបអាឡោះសូឡាទៅយ៉ាងម៉េចជើងរស់រាន់នៅការតោបាត់បើក្រោយមកធ្លាក់ទៅក្នុងបកាក្រោនោះទៀតតោបាត់ទៅជាមួយអាឡោះសូឡាទៀតធ្វើដូចនេះមានន័យថាយើងបំបាក់សេតានកុំឲ្យចាញ់បោការអោទាញរបស់សេតានដែលថាអ្នកឯងធ្វើខុសតដាចាំបាច់តោបាត់ធ្វើអីចាំសរុបនៅពេលក្រោយនិយាយឃើញថានេះជាល្បិចកលសេតានដើម្បីឲ្យអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាស្លាប់រងលៀមជាអ្នកដែលមានបាបកម្មជាប់ខ្លួនចឹងយើងមិនអស់សង្ឃឹមទេពីអាឡោះស៊ុបហានុតាឡាមិនអស់សង្ឃឹមទេពីក្តីករុណារបស់អាឡោះស៊ុឡាយើងមិនអស់សង្ឃឹមទេអំពីការអភ័យទោសរបស់អាឡោះស៊ុឡាអាឡោះប្រកាសទទួលយកតោបាត់របស់យើងទាំងពេលយប់និងពេលថ្ងៃអ្នកដែលបានសាងកំហុសនៅពេលយប់តោបាត់នៅពេលថ្ងៃអាឡោះស៊ុឡានឹងទទួលយកអ្នកដែលបានសាងបាបកម្មនៅពេលថ្ងៃតោបាត់នៅពេលយប់អាឡោះស៊ុឡានឹងទទួលយកដរាបណាគាត់នៅមានឱកាសដល់អាឡោះសូឡាផ្ដាល់ឲ្យប៉ុន្តែបើគាត់ពន្យាពេលរហូតដល់ថ្ងៃដែលគាត់ស្លាប់ជឿគាត់នៅមានបញ្ហានៅពេលដែលជួបនឹងអាឡោះសុផានៅតាឡាអញ្ចឹងយើងជាធម្មតាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាខំព្យាយាមការពារខ្លួនមិនឲ្យធ្លាក់ទៅក្នុងបាបកម្មទេប៉ុន្តែប្រសិនបើមានពេលខ្លះយើងភ្លាត់ព្រោះយើងស្ថិតនៅក្នុងសមរភូមិជាមួយនឹងសៃតានពេលខ្លះយើងអាចឆ្លះសៃតានពេលខ្លះសៃតានអាចឆ្លះយើងវានៅអស់ទាញយើងជារៀងរហូតវាមិនទុកយើងចោលសម័យតែមួយវិនាទីអញ្ចឹងសេតាននៅអស់ទាញយើងអញ្ចឹងសមរភូមិនេះនៅបន្តរហូតដល់ពេលដែលយើងចាកចេញពីទុនយាអញ្ចឹងពេលដែលយើងរអិលជើងចេញពីផ្លូវត្រូវរអិលជើងធ្លាក់ទៅក្នុងប្រការអាក្រក់ចាំបាច់ត្រូវតែខំអស់ទាញខ្លួនធ្វើយ៉ាងណាឲ្យមកដល់ផ្លូវត្រឹមត្រូវវិញហើយធ្វើយ៉ាងណាខំជំរុះចោលបាបកម្មរបស់យើងជាបន្តនៅពេលដែលយើងຕົកគឺជា
គ្រោះថ្នាក់មួយប្រសិនបើយើងស្លាប់ទៅជួបនឹងអល់ឡោះស៊ុបហានាហូវតាឡាដោយមានបាបកម្មជាប់ខ្លួនដែលមិនធន់ទៅវត្តព្រោះថាយើងអាចទទួលការអភ័យទោសពីអល់ឡោះស៊ុបហានាហូវតាឡាឬអាចប្រឈមនឹងអាដាបអល់ឡោះស៊ុបហានាហូវតាឡាថ្ងៃគីយ៉ាម៉ាត់ប៉ុន្តែបើយើងទៅវត្តអល់ឡោះស៊ុបហានាហូវតាឡានឹងជម្រុះចោលទាំងអស់នៅបាបកម្មរបស់យើងចំការពន្យាពេលទៅវត្តនេះគឺជាល្បិចកលរបស់សៃតានគឺជាល្បិចកលរបស់សៃតានយើងកុំចាញ់បោកសៃតានទោះជាយើងធ្លាក់ក្នុងបាបកម្មដដែលក្នុងមួយថ្ងៃ10ដង20ដងក៏ដោយទៅវត្តក្រោយពេលធ្លាក់ក្នុងបាបកម្មគឺទៅវត្តដើម្បីធ្វើឲ្យសៃតានអស់សង្ឃឹមនៅក្នុងការអស់ទាញយើងទៅរកប្រការអាក្រក់ករណីដែលយើងពន្យាពេលមានន័យថាយើងគឺធ្លាក់ទៅក្នុងអន្តរបស់សៃតានយើងធ្លាក់ទៅក្នុងអន្តររបស់សៃតានហើយនបីយមហមសសឡាមយើងរកគ្នាសតដឹងថាអឡោះសូឡាភៃតូគាត់ទាំងអស់បាបកម្មពីមុននិងពីក្រោយអឡោះសូឡាការពីគាត់របីការត្រាក់ទៅក្នុងបាបកម្មធំប៉ុន្តែទន្ទឹមនឹងនោះគឺនបីយើងតែងទៅវត្តទៅជាមួយអឡោះសវណ្ដាជាប្រចាំនៅក្នុងអាទិត្យក្រាស់ប្រាប់ថា70ដងជាងនៅក្នុងអាទិត្យក្រាស់ប្រាប់ថា100ដងក្នុងមួយថ្ងៃគេឃើញថានបីយើងដែលជារសោរបស់អឡោះសូឡាដែលល្អបំផុតជាមួយខ្លួនដែលល្អបំផុតហើយគាត់បង្កើនការទៅវត្តដល់កម្រិតនឹងចុះយើងដែលជាមនុស្សងាយធ្លាក់ទៅក្នុងបាបកម្មតើយើងត្រូវបង្កើនការទៅវត្តកម្រិតណាហើយយើងត្រូវចងចាំថាបញ្ហាលំបាកផ្សេងផ្សេងដែលយើងជួបប្រទះនៅក្នុងទុនយ៉ានេះជួនកាលអាចដោយសារបាបកម្មរបស់យើងព្រោះថាបើសិនមកគ្មានបាបកម្មទេអល់ឡោះសូឡានឹងបើកទលាយប្រការទុនយ៉ានឹងឲ្យយើងបើកទលាយយើងរស់នៅក្នុងទុនយ៉ាប្រកបដោយភាពរីករាយប៉ុន្តែនៅពេលដែលយើងមានបាបកម្មទុកព្រួយចាប់ផ្ដើមកើតមានឧបសគ្គចាប់ផ្ដើមកើតមានអញ្ចឹងនៅពេលដែលចាប់អារម្មណ៍ឃើញថាបញ្ហាកើតឡើងជាបន្តបន្ទាប់ជាមួយយើងកន្លែងនេះគឺត្រូវរស់រាល់នៅក្នុងការទៅវត្តទៅជាមួយអល់ឡោះសូឡាត្រូវរស់រាល់នៅក្នុងការពិនិត្យមើលខ្លួនឯងថាតើយើងមានផ្លត់នៅកន្លែងណាយើងមានរអិលជើងនៅកន្លែងណាប្រសិនបើមានគឺចាប់ផ្ដើមកាត់បន្ថយឬបញ្ឈប់បការនោះជាបន្តហើយវិលត្រឡប់មករកអល់ឡោះសូឡាវិញហើយទៅបាត់ទៅជាមួយអល់ឡោះសុផានាហូវតាឡាចេញនេះជាសិហ្វាតរបស់មនុស្សដែលមានអ៊ីម៉ានសិហ្វាតរបស់ខ្ញុំអល់ឡោះសុផានាហូវតាឡាដែលល្អប្រសើរដល់អល់ឡោះសូឡាកោសសារនៅក្នុងកូរ៉ាននៅពេលដែលគាត់ធ្លាក់ទៅក្នុងកំហុសឆ្គងគឺគាត់រស់រាន់នៅក្នុងការទៅបាត់យើងកុំជ្រើសរើសយកសិហ្វារបស់អ៊ីប្លីសក្រោយពេលធ្វើខុសជាមួយអល់ឡោះសូឡាអ៊ីប្លីសគឺក្រាយនៅនៀលលើកំហុសឆ្គងអត់ទៅវត្តទៅជាមួយអល់ឡោះសូឡាទេប៉ុន្តែឪពុកយើងអាដាមក្រោយពេលធ្វើខុសទៅវត្តទៅជាមួយអល់ឡោះសូឡាព្រមហើយរបស់អ៊ីស្លាមក៏បានបញ្ជាក់ប្រាប់ថាបើសិនមកអ៊ីប្លីសទៅវត្តទៅជាមួយអល់ឡោះសូឡាអល់ឡោះក៏ទទួលយកទៅវត្តរបស់អ៊ីប្លីសដោយទទួលយកទៅវត្តពីឪពុកយើងអាដាមប៉ុន្តែអ៊ីប្លីសគឺមានណាក្រៅនៅនេះលើបាបកម្មសុខចិត្តចូលក្នុងនរកាអឡោះសូឡាដោយទៅវត្តទៅជាមួយអឡោះសូឡាប៉ុន្តែឪពុកយើងអាដាមធ្វើខុសក្រៅពេលដឹងខ្លួនថាខុសទៅវត្តទៅជាមួយអឡោះសូឡាអឡោះបានអរគុណឲ្យវិញឲ្យគាត់គឺជាអ្នកសុរ្ហ្គាអឡោះសូឡាប៉ុន្តែអ៊ីប្លីសគឺជាអ្នកដែលត្រូវបណ្ដេញចេញពីរ៉ហ្មាតអឡោះសុបាយរ៉ូតឡាដោយសារតែការមានដោយសារតែការរឿងរូមិនព្រមទទួលស្គាល់កំហុសហើយដោយសារតែការរឿងរូមិនព្រមទៅវត្តទៅជាមួយអឡោះសុផានាហូវតឡាتيجو سمراء تمسل صلى الله على نبينا محمد وعلى آله وصحبه أجمعين وبوني سمنو أي سوبان وكمين تيجو نوك جامل صلاة الله عليه والسلام عليكم ورحمة الله وبركاته